ជាបងតែមកជាបងអបអូនមកមកដៃអបអូនលឿនលឿនលឿនដៃអបអូនអូនមកដៃអបអូនតែណាដៃអបអូនណាតែដៃអបខ្នើដល់បតាបាទដៃចឹងហ្នឹងបាត់ណែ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 ណែបាត់ណែ